បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតក្រុមនឹងជម្រាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube តែបងប្អូនតែងតែនិយមតាមដានក្នុងគមត្រូលនៅរលការឲ្យលេខតម្រុយឆ្នោតវៀតណាមល្អល្អឆត់ឆត់ច្បាស់ច្បាស់ចេញពី Channel អវងតម្រុយឆ្នោតថ្ងៃនេះគឺខ្ញុំបានវមកជួបជាមួយនឹងបងប្អូនពុកម៉ែប្រិយមិត្តសាជាថ្មីនៅក្នុងថ្ងៃនេះគឺថ្ងៃទី23ខែ7ឆ្នាំ2021នៅក្នុងថ្ងៃនឹងដែរគឺអវងយើងខ្ញុំមាននៅលេខតម្រុយច្បាស់ល្អល្អច្បាស់ច្បាស់គឺជាលេខដែលឆត់ឆត់សម្រាប់ចែកជូនបងប្អូនប្រិយមិត្តយកទៅផ្សងសំណាងដោយហ្វ្រីហ្វ្រីឥតគិតលុយទៀតហើយតម្រុយនៅក្នុងថ្ងៃនឹងដែរគឺអវងយើងខ្ញុំមានលេខល្អល្អពិសេសពិសេសសម្រាប់ចែកជូនបងប្អូនដោយហ្វ្រីហ្វ្រីអញ្ចឹងសម្រាប់បងប្អូនដែលពេញចិត្តគឺសូមបងប្អូនទាំងអស់គ្នាត្រីមបិចត្រីមសភៅដើម្បីចាំកត់តម្រុយទាំងអស់គ្នាហើយចំពោះបងប្អូនដែលពេញចិត្តគឺសូមបងប្អូនជួយឲ្យរូបមេដាយឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តក្នុងការគុណលេខបន្តឲ្យបងប្អូនសម្រាប់បងប្អូនដែលចង់ទទួលបាននៅរាល់ការឲ្យតម្រុយថ្មីថ្មីពីអវងយើងខ្ញុំរាល់ថ្ងៃសូមបងប្អូនចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានរាល់ការឲ្យលេខតម្រុយថ្មីថ្មីពីអវងរបស់យើងខ្ញុំរាល់ថ្ងៃបាទសូមបងប្អូនខមមិនពាក្យថាហេងហេង168ក្រោមវីដេអូដើម្បីយកលៀបជ័យយកហេងយកសំណាងប្រលេខ168គឺជាលេខនោមសំណាងដល់បងប្អូនទាំងអស់គ្នាអូខេឥឡូវនេះដែរដើម្បីកុំឲ្យខាត់ពេលយូរសូមបងប្អូនជួយការឲ្យតម្រុយជាមួយអវងយើងខ្ញុំពេលនេះតែម្ដងតើអើអវងឆ្នោតចាញ់អី27ចំពោះលេខតម្រុយដែលល្អខ្ទង់ទី1គឺមានលេខ27បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី2ជាបន្តអាវងឆ្នោតចេញអី77លេខតម្រុយដែលល្អខ្ទង់ទី2គឺមានលេខ77បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី3ជាបន្តទៀតអាវងឆ្នោតចេញអី61លេខដែលល្អខ្ទង់ចុងក្រោយគឺលេខ61អូខេអញ្ចឹងសម្រាប់តម្រុយគឺអាវងយើងខ្ញុំមាន3តម្រុយហ្នឹងដែលជាលេខឆុតឆុតល្អល្អសម្រាប់បងប្អូនតែបងប្អូនពេញចិត្តអាចយកទៅផ្សងសំណាងបានដោយហ្វ្រីដោយឥតគិតលុយតែម្ដងបាទអញ្ចឹងហើយគឺតម្រុយថ្ងៃនេះគឺមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាជាចុងក្រោយសូមជូនពរឲ្យបងប្អូនប្រិយមិត្តហេងហេងជូនពរបងប្អូនផ្សងសំណាងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងជួបជាមួយខ្ញុំការឲ្យតម្រុយឆ្នោតវៀតណាមច្បាស់ច្បាស់នៅក្នុងថ្ងៃស្អែកជាបន្តទៀត